ជូជាតិអម គេឲ្យមកសាមុនហើមក អា បាន វស្អាត មួយ ដៃដៃប៉ៅប៉ៅបានថ្មីមួយ ចាប់ពីហ្នឹងហើមានបានថ្មីយកពាក់ទៅ ទៅ ពាក់ដាក់ឲ្យដៃវិញពីក្រៅទៅវាដាក់ដល់ ម៉ោង2តាចិត្តផុតមួយថ្ងៃហ្នឹងហើយ អញច្រឡំច្រឡំលិតកក្លៀកហ្នឹងឡាប់រាយ ខិចដូចបងគ្រាឲ្យប្រពន្ធ មកអូយយយើងអង្គុយយើងគ្មានតែនៅក្នុងតែក្នុងនឹងហៅអាទីវ៉ាមកដែរវាអត់មកឆ្អែងមើលអានោះឲ្យឯងឲ្យស្ដាយយាមការងារមានល្អ ទូរស័ព្ទចំណាប៉ុណ្ណាអត់ងាយពេញ memory ទេណា memory មិនតន់ឆែកមើលហង អារក្សាអីទៅធ្វើការអនឡាញអស់ហើយតា ឈើណាន មិនបានរៀន ស្រីខួច ចេះគាត់នៅទៅទៅទៅមិនបានចូលដែរជាមួយ នឹងចេះ មានពួកក្រុមដិននេះទាញដាក់ទាញដាក់ អេថតទុកពេលនៅរស់មែន បាយបាយ គ្មានស្អីទេសឡ ឲ្យបិទភ្លើងមកដល់នេះបាត់ ថាទៅទូកទៅគេគ្មានដឹងថាចប់ទូកចប់វគ្គនោះគេយកសឡមកស៊ីលើនោះឡបាយជ្រូកយាយនោះ អញ្ញងហាសេយោឈើណានស្រីខួច មិនទាន់បាយដែរណាមានណាមកពីហូថៃថ្ងៃមិញមកបាយ ស្អាតอ่ะ មក ច្បាស់មែន បោចវាយកងឹតហើយម៉ោង7ហើយ ពេលចឹងទៅឡើងខ្ជូតដូចកន្រែ បានថៃ40តែវាឆ្ងាញ់មាត់ សួស្តីបងប្អូនអ្នកគ្នានេះជាវីដេអូពេលខ្ញុំនៅរស់ តិច សង្ស័យ មិនមកទេអញសំណោះល្អទេ ចប់អញសង្ស័យតែយប់នឹងកៀងរងស្ដោកអីគ្រប់ ផោះហើយតែយប់នឹងគៀងផោះអាហ្នឹងហើយ អេឆេះមែនទេ រ៉េបទៅឲ្យស្គាល់ទាំងញាត បើសួរចំមកទៅសួរចំមកទៅ អូនទាំងយប់អ បាយ ត់ ឈ្មោះប្រេនហ្នឹងបាយមួយឆ្នាំទៀតគាត់ចេញដែរព្រោះវាមានប្រេនទេ ប្រូទាំង គេថាប្រេនសៅហ្មង ចប់អា គេប្រាប់គាត់អញ្ចឹងទៅថាប្រេនគាត់ហ្មងគាត់អត់បានមានប្រេន គេ ពីណា ហ្នឹង ទេ ហើយគេបង្កើតប្រេនហើយ ខ្ញុំថាមកខ្នើយនេះអឺយកផលិតផលមកពីសៀម ទៅទាញមុខទាញមាត់វាចអស់ហើយ គាត់ដល់ហើយឡើងស្លាំងអស់ហើយបែរមនុស្សងាប់ហ៎ អស់លុយចេះតិចហើយអត់ស្អាតទៀត អស់លុយចេះតិចហើយលីង នេះមកទៅដែរលីប៉ុណ្ណឹងអស់ពីរឈុតទេតា ចង់និយាយថាមីងគាត់កែឡើងស្លាំងដូចខ្មោចអីនោះឡើងមនុស្សហើយតា ឃើញតាគាត់ឃើញតាម អត់ទេឃើញក្នុងនោះរៀងគាត់បើហ៎ ខាងក្រៅកាន់វេទនាទៀត ដូចយំមិនទេអាមាត់ដូចមាត់អាស្រស់មែន មុខកែទៅដូចអត់មានហុងស៊ុយอ่ะ មើលទៅអាវធំដល់ពេលមកពាក់ខ្លួនទូចមួយឯង អើខ្ញុំហៅឲ្យនោះ ទៅធ្វើគីមជីមែនសួរខ្ញុំថាអឺគាត់ទៅហ្នឹង បាទរឿងញ៉ៃអញញ៉ៃដើមកែទៅ តែកងភ្លឺអ មកតែ12 ឺ មកទៅអីគេ មួយឆ្នាំក្រោយ បើគេណាត់គ្នារួចអស់ហើយ ចាំ អាមកខែ12មកទៅមកទៅមក អីអាហួយទៅ អ អញ ញជួយចេះតែថាទេពូមិនឲ្យទៅទេវគ្គហ្នឹងស្រួលគ្រាន់ទៅវគ្គហ្នឹងគេនិយាយដើមថាមីងមានប្រុសមីងមានប្រុសគ្រប់គ្នាហើយ មីងសុំលែងហើយថាមួយឆ្នាំឲ្យ3អឺមួយឆ្នាំបើអត់លែងទេមួយឆ្នាំឲ្យដេកនៅជាមួយតែ3ដងឯងបីតែងាកមិញក៏សុំដេកដែរវាឲ្យឯងមួយឆ្នាំឲ្យដេកតែ3ដងឯងហួយទៅអា ឆៃ អ៊ី កាន់ អាអ៊ីសាន់ហ្នឹងអត់ហ៊ានដេកទេតែម៉ែវាប្រាប់កូនថាអញទៅខ្មែរអត់ហ៊ានដេកទេ ធ្វើបាបកូន អត់ហ៊ានដេកទេនៅនៅតែក្នុងបន្ទប់ម៉ែវាទេ ទៅមកមួយពីណា ថៃបានទៅប្រាប់កូនភ័យកូនអញ្ចឹងដល់កូនរៀនសូត្រ ចាញ់ចាំមើលអត់ខ្ញុំមកទៅផ្ទះស្ងាត់ អើអញ ដឹងពីណាស្ងាត់ទេ ចាប់ប្តីទាំងប្រពន្ធបាក់ចៅហ៎ បានអាវណា ខ្ញុំ គេមើលអីឡើងឃើញណែ អូ គេនៅ ផ្សេង មោទនភាព វាហ្នឹងថាខាងចុយ ឈើថ្មិញ ហ៎ ឈើថ្មិញណា អូជួយតែថ្មិញក៏អត់មែនអើតនហាខោអាវផង បងដាក់ច្រើនច្រើនម៉ែពីរលាកពីរផ្លែ